ព្រឹត្តិការណ៍កីឡាមហាជនជើងឯករាជធានីភ្នំពេញឆ្នាំ2024ដែលធ្វើឡើងលើ4ប្រភេទកីឡាដូចជាបាល់ទាត់បាល់ទះបាល់បោះនិងអត្តពលកម្មនោះបានបញ្ចប់ដោយជោគជ័យកាលពីថ្ងៃទី26ខែមិថុនាម្សិលមិញនេះសម្រាប់ប្រភេទកីឡាបាល់ទាត់ក្រុមសាលាសវណ្ណភូមិបានក្លាយជាជើងឯកក្នុងព្រឹត្តិការណ៍នេះដោយបានយកឈ្នះក្រុម CBS ក្នុងវគ្គផ្ដាច់ព្រាត់យ៉ាងតឹងតែងបំផុតដោយលទ្ធផល7ទល់នឹង5ការប្រកួតនេះក្រុមទាំងពីរលេងប្រដំប្រសងគ្នាទាំងការគ្រប់គ្រងបាល់ទាំងការវាយលុកគេមានឱកាសប្រហាក់ប្រហែលគ្នាក្នុងការទាត់បញ្ចូលទីសម្រាប់ការប្រកួតពេញម៉ោងក្រុមទាំងពីរបានត្រឹមតែស្មើគ្នាដោយលទ្ធផល4ទល់នឹង4ប៉ុន្តែនៅវគ្គកាត់សេចក្តីដោយការទាត់បាល់11ម៉ែត្រក្រុម CBS ធ្វើមិនបានល្អទាត់បញ្ចូលទីបានតែ1គ្រាប់ខណៈក្រុមសាលាសវណ្ណភូមិទាត់ចូលដល់ទៅ3គ្រាប់ដែលធ្វើឲ្យក្រុមសាលាសវណ្ណភូមិដណ្ដើមបានជើងឯកក្រុម CBS ជើងឯករងនិងលេខ3បានទៅក្រុមវិទ្យាល័យព្រះស៊ីសុវត្ថិប្រធានការិយាល័យកីឡានៃមន្ទីរអប់រំយុវជននិងកីឡាលោកស្រីសេងបានឲ្យដឹងថាព្រឹត្តិការណ៍កីឡាមហាជនជើងឯករាជធានីភ្នំពេញឆ្នាំ2024លើប្រភេទបាល់ទាត់បុរសមានក្រុមចូលរួមចំនួន8ដូចជាវិទ្យាល័យជាស៊ីមសាមគ្គីវិទ្យាល័យជាស៊ីមជ្រោយចង្វាវិទ្យាល័យព្រះស៊ីសុវត្ថិសាលាសវណ្ណភូមិក្លឹប CBS ក្លឹប KMN FC ក្លឹប CPSC និងក្លឹបមូស្លីមកម្ពុជាលោកអុកចន្ទាអនុប្រធានមន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញបានកោតសរសើរដល់ប្រតិភូដឹកនាំក្រុមកីឡាចំពោះការខិតខំបង្កើតក្រុមដើម្បីចូលរួមប្រកួតជើងឯកមហាជនរាជធានីភ្នំពេញដែលជាការចូលរួមយ៉ាងសំខាន់ក្នុងការកសាងនិងអភិវឌ្ឍវិស័យកីឡានៅរាជធានីភ្នំពេញនិងជំរុញដល់យុវជនមហាជនឲ្យចូលរួមហាត់និងលេងកីឡាទៅតាមប្រភេទដែលពួកគេចូលចិត្តនឹងចូលរួមកាត់បន្ថយនៅអំពើអបាយមុខនៅក្នុងសង្គមផងដែរមួយវិញទៀតការហាត់និងលេងកីឡាជាកត្តាចាំបាច់ដែលនាំមកនូវការស្គាល់យល់គ្នានិងស្រឡាញ់ចូលចិត្តគ្នាទៅវិញទៅមកធ្វើឲ្យសង្គមជាតិមានការឯកភាពនិងសាមគ្គីភាពដ៏រឹងមាំដើម្បីចូលរួមអភិវឌ្ឍវិស័យកីឡាស្របតាមយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលដែលកំពុងឈានឆ្ពោះទៅរកកម្រិតមួយឲ្យសមស្របនឹងការវិវត្តនិងការរីកចម្រើនរបស់ប្រទេសជាតិឆ្លៀតក្នុងឱកាសនេះលោកអនុប្រធានមន្ទីរសូមឲ្យកីឡាករជ័យលាភីនឹងមិនទទួលបានជ័យលាភីត្រូវយកចិត្តទុកដាក់បន្តការហ្វឹកហាត់បន្ថែមទៀតដើម្បីបង្កើនសមត្ថភាពបន្តចូលរួមចំណែកអភិវឌ្ឍវិស័យកីឡាយើងឲ្យកាន់តែរីកចម្រើន។